ឈឺចាប់ម្ដងម្ដងស្ទើរស្លាប់ស្ទើររស់រៀងចាល់ហើយលែងចង់ជួបទៀតខ្លាចរកអាស្នេហ៍ខ្លាចជួបហើយប្រែជាឃ្លាតជាថ្មីម្ដងទៀតហត់នឹងជាបាបេះដូងខ្លួនឯងតែគ្រាក្រអ្វីអ្វីក៏បានផ្លាស់ប្រែមានសៃនំស្នេហ៍ឲ្យបានជួបអូន What mean be say ធ្វើឲ្យបេះដូងអង្រួមបងត្រូវការមាសស្ងួនមកថ្នមថែឆ្លើយចាស់បានទេម៉ាក់មានបាននិយាយពាក្យអ្វីក្រៅពាក្យថាកុំធ្វើទៀតអីណានិយាយប៉ុណ្ណឹងប្រកាន់ច្រើនប្រហែល6ខែវាមិនយូរទេវិល័យតែវាអាចឯងនឹងដឹងច្រើនជាង3ខែកថាបានដែរដឹងស្អីទៅបងតារានេះខ្ញុំអត់យល់ទេណា6ខែនឹងមកដល់ឯងនឹងយល់ហើយម៉ាក់ខ្ញុំអត់ចាំទេណាបើខ្ញុំចាំទៅមានអ្នកផ្សេងមកយកបងសម្បូរទៅបាត់តើខ្ញុំធ្វើម៉េចទៅមិនសមជាកូនលោកប៉ាសោះ
តែកូនសន្យាណាលោកប៉ាថាកូននឹងយកលុយរបស់លោកប៉ាមកវិញឲ្យបានThank you.
គេសងបំណុលពេញមួយផ្លូវហ្នឹងគេមានបំណុលច្រើនដល់ម្លងផងពេញមួយផ្លូវហ្នឹងនិយាយទៅប្រាប់ពួកណែនួនអងបងចាប់ចំឡាបងមកចៃបងបានដំណឹងពីផ្ទះនេះខ្លះអត់អូយអត់ឃើញអត់ក្បាលមកទាំងម៉ែទាំងកូននឹងអ្នកនាងព្រោះគេឥឡូវមានលុយហើយគេសងបំណុលពេញមួយផ្លូវហ្នឹងលើគេថាទិញផ្ទះថ្មីដែលល្អជាងនេះចុះគេមានបំណុលច្រើនដល់ម្លងផងពេញមួយផ្លូវហ្នឹងនិយាយទៅពេញមួយផ្លូវហ្នឹងតែម្ដងណាអូនចុះគេមានលុយពីណាច្រើនម៉េះបងដល់បីសងបំណុលគេហើយអញ្ចឹងគេបានប្រាប់អូនទេលើគាត់និយាយថាដូចជាអាចកំបាំងបន្តិចគាត់ថាមានមនុស្សល្ងងត្រូវតែមានមនុស្សឆ្លាតខ្ញុំសួរថាអ្នកណាល្ងងគាត់បានប្រាប់ខ្ញុំទេតែគាត់ថាគាត់ជាមនុស្សឆ្លាតខ្ញុំអរគុណបងណាចឹងខ្ញុំសុំតែសិនចាអត់អីទេអូនThank you.
ចាអ្នកនាងនេះមានគេផ្ញើជូនអ្នកស្រីដែលដាក់ឈ្មោះថាសំបូរសំបូរចូលមានឆែកមើលឈ្មោះតែគឺក្រោយវៃវៃក៏បានផ្លាអូខេថាស្នើបងប្រាប់បងណែនួនអងបងចាំគឺផ្ទះមួយនេះអូយនេះម៉ែអរគុណណាស់កូនសំបូរម៉ែនេះពិតជាចង់រស់នៅផ្ទះបែបនេះយូរហើយកូនអត់ទេម៉ែម៉ែគួរតែអរគុណចំពោះច្រើនខ្ញុំដូចជាមិនសប្បាយចិត្តសោះហើយតើវាថ្លៃប៉ុន្មានទៅកូនគឺ $200,000នេះមិនបូករួមជាមួយនឹងសំភារៈគឺត្រឹមតែថ្លៃផ្ទះតែប៉ុណ្ណោះអឡូណានៀងវិល័យរួចចាំមកលេងផ្ទះខ្ញុំនៅពេលណាដែរទៅពេលបងខ្ញុំឯម៉ាក់ទេតែអ្នកស្រីទៅទៅដែរអត់ក៏អត់ទៅបងចុះនោះការបងនៅគេដែរបងចាអ្នកនាងនេះមានគេផ្ញើជូនអ្នកស្រីដែលដាក់ឈ្មោះថាសំបូរសំបូរចុះមានឆែកមើលឈ្មោះហាងអត់ចាអ្នកនាងគឺខាងដែរអ្នកនាងឧស្សាហ៍ទៅទិញជាញឹកញាប់ឬអីបងអត់បីបន
ៃចាំបងទីនេះបន្តិចសិនណាបងសុំចូលហាមកាមតែចាហៅលោមីដៃចាបងតារាវិឡៃឯងព្រិចសញ្ញាឯកសារមួយឯងគេបខំបងបន្តណាខាងបុគ្គលិកគេប្រញាប់ណាអូយបងហើយធ្វើមិនទៅអញ្ចឹងព្រោះថាខ្ញុំគ្មានពេលទំនេរចូលទៅនឹងទេណាបងព្រោះខ្ញុំរវល់ទៅខួរកំណត់មិត្តភ័ក្ដិហើយឥឡូវនេះកំពុងតែនៅហាមការកំពុងតែតែងផ្ការណាបងចុះឯងនេះម្ដុំណាអូបងក៏នៅម្ដុំនឹងដែរចង់ល្អឯងសំខាន់បងជួយយកមកឲ្យខ្ញុំទៅណាអូខេបងទៅដល់ហើយហាងការនោះបងក៏ស្គាល់ដែរទីទៀតជប់គ្នាវិឡៃបាទនេះចឹងចាបងជួយរៀបផ្កាខ្ញុំកធោះឲ្យស្អាតបំផុតខ្ញុំចូលរួមកម្មវិធីនេះចាចាកុំភ័យគេថាម៉ូយគេថាដាក់អាណាថ្មីលេខមួយប្រចាំខាងឲ្យហ្មងអូក្មេងក្មេងយកអាណាថ្មីឲ្យស្រស់មួយមែនណាគេថាឲ្យម៉ូយប្រចាំទៀតចេះអឺអញ្ចឹងគិតលុយតែម្ដងតើចាចាអឺចាំជួយយកខ្ញុំកន្លងនេះអូខេអឺលើសម្បោអំបញ្ញមិញនេះអ្នកនាងចន្ទ្រាគេក៏មកទីនេះដែរចន្ទ្រាអូក្មេងក្មេងឲ្យនៅអូសំបោចន្ទ្រានេះបងល្មមខ្លាំងណាស់មែនទេចាំបងត្រអូននៅផ្ទះបងល្មមមកទៅសិនអូសំបោអូសំបោអូសំបោប្រាប់ហើយថាខ្ញុំពិតជាមិនមានមែនចឹងទេលេងខ្ញុំទៅសំបងលេងរឿងនេះមិនចប់ថាឲ្យលេងខ្ញុំទៅតែគឺក្រោយអូខេថាស្នើពងប្រាប់ពងណែនួនអងបងចាប់ចំឡាជួយសញ្ញាឯកសារនឹងប្រញាប់មកសំបងឈប់សិន
ឈប់ទៅសំបោសំបោឈប់ទៅចៃគ្នាសិនឲ្យលុយខ្ញុំមកវិញលែងខ្ញុំទៅចន្ទ្រាលែងខ្ញុំទៅណាលុយខ្ញុំឲ្យលុយខ្ញុំលែងខ្ញុំទៅសំបោឈប់សិនឲ្យលុយខ្ញុំអរគុណបងប្រុសសំណាក់ចិត្តហើយបងសំបោក៏ទាញដៃទាញជើងពីណាគេនោះណាខ្ញុំគ្មានទេចន្ទ្រាគ្មានចឹងណាគ្នាអាចចេះខ្មាស់ខ្លួនឯងទេណាហៅលុយគ្មានចន្ទ្រាចាំខ្ញុំតរណាអត់ទេទៅយកលុយជាមួយខ្ញុំតែឥឡូវនេះនៅក្នុងជីសមោមែនណាចន្ទ្រាខ្ញុំប្រាប់ហើយថាខ្ញុំពិតជាគ្មានឲ្យខ្ញុំតរលុយមកពីណាលេងខ្ញុំទៅចាំឲ្យខ្ញុំណាណាហ៎អំថាគ្មានណាលុយខ្ញុំ30,000ណាណាណាទៅយកមកប្រាប់ហើយថាខ្ញុំពិតជាមិនមានមែនចន្ទ្រាលេងខ្ញុំទៅសំបងលេងរឿងនេះមិនចប់ថាឲ្យលេងខ្ញុំទៅអោខ្ញុំសុំទោសណាចន្ទ្រាក្រោបមកខ្ញុំជួយនេះឡងទៀតហើយឆាប់ចាញ់ណាគិតថាខ្ញុំចង់លបលមួយអ្នកនាងមែនខ្ញុំគាត់ជួយអ្នកនាងក្រោបមួយខ្ញុំជួយទៅតាគុំមិនវល់ជាមួយខ្ញុំបានណាហើយនេះក្រោបរួយអត់ទេពីជឿងរបស់ខ្ញុំមនុស្សប្រុសអាក្រក់ដូចគ្នាតែទាំងអស់ណាគ្មានអ្នកណាគេល្អទេបានទេចាញ់ពីមុខខ្ញុំណាអ្នកនាងក្រោយរួយអត់ហេបអីតាវាជឿរបស់ខ្ញុំបានតាអឺតាអ្នកនាងកើតអីខ្ញុំប្រាប់អីតាថាខ្ញុំមិនអីទេចៃឆ្ងាយពីខ្ញុំខ្ញុំស្អប់មនុស្សប្រុសស្អប់លោកមានអ្នកណាគេល្អមនុស្សប្រុសក្នុងលោកហ្នឹងបានហើយចេះខុសពីខ្ញុំបានអត់នេះសម្បោគេធ្វើអីអ្នកនាងឬក៏វិល័យអ្ហាខ្ញុំទៅសិនខ្ញុំសំខាន់អើលោកជុំសិនទៅណាបានទេមកជួយលើកខ្ញុំសិនអ្នកនាងភ្លេចទេថ្ងៃមុននេះអ្នកនាងដេកខ្ញុំចេញទៅខ្ញុំគិតថាខ្ញុំដើរលួចតែឥឡូវខ្ញុំដើររួចទេជួយខ្ញុំប៉ុណ្ណឹងបានអត់បើមុនហ្នឹងនិយាយងាយស្ដាប់អញ្ចឹងខ្ញុំក៏ងាយដូចគ្នាដែរសុំអ្នកនាងឲ្យយល់ផងណាថាខ្ញុំនេះអត់មានចិត្តគិតចំពោះអ្នកនាងយ៉ាងណាទេថាលើមុនខ្ញុំយកច្រឡំថាអ្នកនាងស្លាប់ខ្លួនម្ដងហើយតែអ្នកនាងមានចិត្តចោតប្រកាន់ទៀតហើយពេលនេះអត់ដឹងថាអ្នកនាងគិតបែបណាចំពោះខ្ញុំទៀតទេលើដោយចន្ទ្រាហ្នឹងណាស្លាប់ខ្លួនថាម៉េចអ្នកនាងឈ្មោះចន្ទ្រាបានទេជួយជួយនាងទៅហាងកាហ្វេតិចបានអត់ក្រោកមកI'm a long, long road.
មកធ្នងថាឆ្លងចាស់បានទេអូខេថាស្នើពោប្រពោបណែនួនអូសំបោហើយនឹងវិល័យត្រូវចេះអីនឹងលោកអូវិល័យគឺជាអូនស្រីរបស់ខ្ញុំហើយអ្នកនាងស្គាល់គេជាមិត្តភក្តិបាទត្រូវហើយគឺជាមិត្តភក្តិទាញដៃគ្នាផ្នែកសម្លឹងគ្នាស្ទើរតែរមូរចូលគ្នាបែបនេះបងនៅប្រាប់ថាជាមិត្តភក្តិទៀតនេះគាត់ថាអូនល្ងងជឿបងមែនទេអត់ទេអូនខ្ញុំប្រហែលត្រូវអត់ទេណាសំបោម៉ាក់អញចង់តារៀបការម៉ែរស់នៅផ្ទះនេះម្នាក់ឯងក៏បាននិយាយថាផ្ទះរបស់គេគាត់ថាបានទេម៉ែគឺវាជាផ្ទះរបស់អញអញមិនត្រូវនិយាយថាផ្ទះរបស់អ្នកណាទេចុះកូនហេតុអីយើងអត់ទៅនៅរោងចក្រតែម្ដងទៅនៅនំមនុស្សច្រើនណាស់ម៉ាក់